បងតែក្អិតចាសុំគ្រប់ជំនាបសួរពុកម៉ែបងប្អូនឥឡូវខ្ញុំបន្តពីធ្វើកិច្ចការងារហើយចានេះតាមផ្លូវនេះគឺអត់តែមកសោះត្មងចាឥឡូវសុំបង្ហាញទឹកប្រទៀបយ៉ាងតាមផ្លូវជាពិសេសហ្នឹងគឺផ្ទះពលរដ្ឋខ្មែរចាអូយសត្វតកោម៉ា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 អូយឡើងឆ្អឹងហ្មងអើយហ៎មិនតែសត្វឆ្អឹងអញ្ចឹងណានេះមិនឃើញyou
ត់ណាThank you.
េះមានផ្លែរកំទេផ្លែសាឡាក bỏ xăng nhôm 1 kg mà tại cái ắt đó nó tại mà khu phải lên mau bị phạt mau bị xoay riêng àចេះខោទេហ្នឹងហើយอันนี้ให้ជ្រូកអីគេហ្នឹងបងបានហើយជួយធៀងធាវហើយដាក់លើបាយយើងខាញ់ដែរជួយជាមកជួយខាងខាងឲ្យខ្ញុំមកខាំមកខាំខ្លាំងយើងខាំអត់ត្រីក្អិតគិតមកនេះខាងជើងសមុទ្រ